រៀង a ក្រេដក3ក្រេណាដោយសារមួយយើងអាចសរសេរបានលើកជាក្រេដូចគ្នាអញ្ចឹង1ដកឲ្យកុសនៃ x ហើយ1បូកឲ្យកុសនៃ x អូខេបន្តមកទៀតយើងមើលតើតើនឹងចំណុចនេះ1ដកឲ្យកុស x នៅលើ1ដកឲ្យកុស x ដូចគ្នាអញ្ចឹងកន្លែងនេះយើងអាចធ្វើការសម្រួលបានណាបងប្អូនគ្នាស្វាគមន៍មកកាន់សាលារៀន Inhand អញ្ចឹងថ្ងៃនេះជួបជាមួយនឹងអ្នកគ្រូម្ដងទៀតហើយដែលថ្ងៃនេះផងដែរគឺអ្នកគ្រូមានតាក់ទងទៅនឹងមេរៀនមួយចង់ចែកមេតិកាន់បងប្អូនទាំងគ្នាគឺតាក់ទងនឹង limit ត្រីកោងមៀតអញ្ចឹងថ្ងៃនេះគឺអ្នកគ្រូមាន2លំហាត់ចង់ចែកមេតិកាន់បងប្អូនអញ្ចឹងតាក់ទងនឹងខ្ទង់ A គឺយើងមាន limit x ខិតទៅរក0នៃកុស x ដក1លើ sin ក្រេនៃ x អញ្ចឹងចំណុចនេះមុននឹងយើងធ្វើការដោះស្រាយតាក់ទងនឹង limit គឺយើងធ្វើការជំនួសសិនថាតើរៀង limit របស់យើងហ្នឹងគឺរៀងអីគេអញ្ចឹងក្នុងនេះគឺ limit x ខិតទៅរក0កុស x ដក1នៅលើ sin ក្រេនៃ x អញ្ចឹងនៅពេលដែលកូនធ្វើការជំនួស0ចូលទៅគឺយើងនឹងបានកុសអីគេចាគឺបានកុស0ដក1នៅលើ sin ក្រេនៃ0អញ្ចឹងកុសនៃ0គឺស្មើ1 1ដក1ស្មើ0ចំណែកឯ sin នៃ0វិញគឺស្មើ0អញ្ចឹងរៀង0លើ0អញ្ចឹងយើងអាចដាក់ថារៀង0លើ0ណាអញ្ចឹងឥឡូវមកមើលតើតើនឹងចម្លើយជាមួយអ្នកគ្រូអញ្ចឹងយើងដាក់ថារៀង0លើរៀង0លើ0អញ្ចឹងនៅពេលដែលបានរៀង0លើ0ហើយយើងត្រូវធ្វើការបំបែករៀង0លើ0ហ្នឹងអញ្ចឹងយើងមកមើលតើតើនឹងចំណុចនេះតើយើងអាចធ្វើការដោះស្រាយតាមវិធីណាអញ្ចឹងអ្នកគ្រូដាក់ថាស្មើនឹង limit x ខិតទៅរក0អញ្ចឹងតើតើនឹងកុស x ដក1នេះយើងអាចធ្វើការទុកនៅដដែលសិនយើងអាចធ្វើការបំបែកខាងក្រោមអញ្ចឹងកន្លែង sin ក្រេនៃ x អញ្ចឹងអ្នកគ្រូធ្វើការរំលឹកតិចចាអញ្ចឹង sin ក្រេនៃ x នៅពេលដែលយើងធ្វើការបំបែកទៅចា sin ក្រេនៃ x យើងអាចដាក់ស្មើនឹង1ដកឲ្យកុសក្រេនៃ x អញ្ចឹងគឺស្មើនឹងគ្នាណាអញ្ចឹងអ្នកគ្រូអាចសរសេរបានឯគេចា sin ក្រេនៃ x គឺអ្នកគ្រូអាចសរសេរបាន1ដកឲ្យកុសក្រេនៃ x ដោយសារតែយើងឃើញថាខាងលើគឺមានកុស x ដក1បន្តមកទៀតយើងមើលថាខាងក្រោមនិងខាងលើយើងមើលទៅគឺមានកុសដូចគ្នាប៉ុន្តែអ្វីដែលខុសគ្នានោះគឺតកតងនឹងសញ្ញាអញ្ចឹងអ្នកគ្រូអាចទាញសញ្ញាដកបាននៅខាងលើអញ្ចឹងយើងអាចធ្វើការសម្រាយទៅ limit x ខិតទៅរក0អញ្ចឹងខាងលើអ្នកគ្រូអាចទាញដកបានដកអីគេចាយើងអាចសេដក1ហើយដកឲ្យកុសx បែបនេះតើអត់អូខេអញ្ចឹងឥឡូវខាងក្រោមវិញអញ្ចឹងរៀងបែបនេះគឺយើងបានសរសេរតាំងពីថ្នាក់ក្រោមមកម្លេះ1ដកឲ្យកុសក្រេនៃ x យើងអាចចូលរៀង a ក្រេដក3ក្រេណាដោយសារ1យើងអាចសរសេរបានលើកជាក្រេដូចគ្នាអញ្ចឹង1ដកឲ្យកុសនៃ x ហើយ1បូកឲ្យកុសនៃ x អូខេបន្តមកទៀតយើងមើលតើតើនឹងចំណុចនេះ1ដកឲ្យកុស x នៅលើ1ដកឲ្យកុស x ដូចគ្នាអញ្ចឹងកន្លែងនេះយើងអាចធ្វើការសម្រួលបានណាអញ្ចឹងនៅពេលយើងធ្វើការសម្រួលបែបនេះទៅអញ្ចឹងគឺនសអីគេចាខាងនេះគឺនសដក1ខាងក្រោមគឺនស1បូកឲ្យកុសនៃ x តោះឥឡូវយើងចាប់ផ្ដើមមើលទាំងអស់គ្នាអញ្ចឹងឥឡូវអ្នកគ្រូធ្វើការសម្រួលហើយអញ្ចឹងយើងបាន limit x ខិតទៅរក0ខាងលើយើងសម្រួលទៅគឺនសដក1ខាងក្រោមគឺនស1បូកឲ្យកុសនៃ x អូខេបន្តមកទៀតនៅពេលដែលយើងបានបែបនេះហើយគឺយើងអាចធ្វើការជំនួស limit x ទៅរក0ចូលតែម្ដងដោយសារតែក្នុងចំណុចនេះយើងបានធ្វើការបំបែករៀង0លើ0បាត់ហើយអញ្ចឹងយើងអាចដាក់ស្មើតែម្ដងតោះអញ្ចឹងដក1នៅខាងលើខាងក្រោម1បូកឲ្យអីគេ1បូកឲ្យកុសនៃចាកុសនៃ0អញ្ចឹងកន្លែងនេះគឺអ្នកគ្រូសម្រាយឲ្យតែម្ដងស្មើអញ្ចឹងខាងលើគឺស្មើនឹងដក1ខាងក្រោមអញ្ចឹងគឺយើងបាន1បូកឲ្យអីគេចាអញ្ចឹងកុស0គឺស្មើនឹង1អូខេអញ្ចឹងគឺស្មើអីគេចាគឺស្មើនឹងដក1នៅលើ2អញ្ចឹងដក1លើ2របស់យើងនេះគឺជាចម្លើយចុងក្រោយរបស់យើងនៃលំហាត់ណាអូខេអញ្ចឹងតើតើនឹងចំណុចទី1របស់យើងគឺមានតែប៉ុណ្ណឹងបើសិនជាបងប្អូនមើលទៅមានចម្ងល់ឬក៏មានសំណួរអីចង់សួរបងប្អូនអាចតម្លាក់ចូលនៅក្នុង comment បានអញ្ចឹងតើតើ limit កន្លែងនេះអ្វីដែលសំខាន់គឺបងប្អូនត្រូវចាំតើតើទៅនឹងរៀងអញ្ចឹង sin ក្រេនៃ x នេះបើសិនជាយើងអាចធ្វើការដោះស្រាយក្នុងនឹងបានគឺយើងដោះស្រាយប៉ុន្តែបើសិនជាដោះស្រាយបានទេគឺបងប្អូនអាចធ្វើការបំបែកទៅជារៀងផ្សេងទៀតដោយកន្លែងនេះអញ្ចឹង sin ក្រេនៃ x ក៏អាចស្មើនឹង1ដកឲ្យកុសក្រេនៃ x ដែរណាអូខេអញ្ចឹងក្នុងថ្ងៃនេះគឺយើងមានតែប៉ុណ្្នឹងឯងបើសិនជាបងប្អូនមានចម្ងល់គឺបងប្អូនអាចតម្លាក់